ហើយអញ្ចឹងថ្ងៃនេះគឺយើងបន្តចូលទៅដល់ការបំបែកកិរិយាសព្ទទៅជាទម្រង់ 辞書 形 អញ្ចឹងយើងនៅតែគោរពគោលការណ៍ក្នុងការបំបែកកិរិយាសព្ទគឺយើងត្រូវតែមើលសូរសំឡេងអក្សរនៅខាងមុខ ます ដើម្បីឲ្យដឹងថាតើវាជាកិរិយាសព្ទនៅក្នុងក្រុមទីប៉ុន្មានឥឡូវយើងចូលទៅដល់ការបំបែកកិរិយាសព្ទនៅក្នុងក្រុមទី1ទៅជាទម្រង់ 辞書 形 អញ្ចឹងយើងដឹងហើយថាកិរិយាសព្ទនៅក្នុងក្រុមទី1គឺជាកិរិយាសព្ទទាំងឡាយណាដែលនៅខាងមុខ ます បញ្ចប់ទៅដោយសូរសំឡេង い អញ្ចឹងនៅពេលដែលយើងបំបែកទៅជាទម្រង់ 辞書 形 យើងគ្រាន់តែប្ដូរសូរសំឡេង い ទៅជាសូរសំឡេង う នោះវានឹងក្លាយជាទម្រង់ 辞書 形 ហើយឧទាហរណ៍ 行きます ទៅជា 行く 作ります ទៅជា 作る 買います ទៅជា 買う ជាដើមចំណែកឯការបំបែកកិរិយាសព្ទនៅក្នុងក្រុមទី2គឺវាមានភាពងាយស្រួលមែនទែនដោយអ្នកទាំងអស់គ្នាគ្រាន់តែលុប ます ហើយបូកជាមួយនឹង る នោះវានឹងក្លាយទៅជាទម្រង់ 辞書 形 ហើយឧទាហរណ៍ 食べます ទៅជា 食べる 調べます ទៅជា 調べる 考えます ទៅជា 考える ប៉ុន្តែនៅពេលដែលចូលមកដល់ការបំបែកកិរិយាសព្ទនៅក្នុងក្រុមទី3ទៅជាទម្រង់ 辞書 形 វិញវាមានការប្រែប្រួលទាំងស្រុងគឺ 来ます ទៅជា 来る します ទៅជា する ណាដែលកិរិយាសព្ទទាំងពីរនេះតម្រូវឲ្យអ្នកទាំងអស់គ្នាទន្ទិញប៉ុន្តែវាមានភាពងាយស្រួលទេដោយសារតែវាមានតែពីរកិរិយាសព្ទទេ។